subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ channel share វត្ត ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ផ្លាច់ ផ្លាច់ ជា រៀង រាល់ ថ្ងៃ បាទ សូម ស្វាគមន៍ ប្រិយ មិត្ត ទាំង អស់ តាម បណ្ដាញ សង្គម YouTube ទាំង អស់ គ្នា បាទ ថ្ងៃ នេះ យើង មក តាម តាន នៅ ព័ត៌មាន ថ្មី មួយ ទៀត ហើយ បាទ គឺ សហាវ មែន នេះ វា ចម្បាំង ចិន តាម បណ្ដឹង នេះ វា ចម្បាំង អាមេរិក ស្ទើរ តែ បុក គ្នា ទៅ ហើយ បាទ គឺ ចិន បាន បណ្ដឹង Navy របស់ អាមេរិក បាទ យើង ទៅ តាម ដាន ទាំង អស់ គ្នា បាទ នៅ ទី បំផុត ថត រូប ថត បង្ហាញ ពី Navy ពិឃាត ចិន បាន ដេញ តាម បណ្ដឹង Navy ពិឃាត អាមេរិក USS Decatur នៅ ក្នុង តំបន់ សមុទ្រ ចិន ខាង ត្បូង កាលពី ថ្ងៃ អាទិត្យ មុន ត្រូវ បាន ចេញ ផ្សាយ នៅ លើ បណ្ដាញ អ៊ីនធឺណិត ខណៈ រូប ថត មួយ សន្លឹក បាន បញ្ជាក់ ថា នាវា ពិឃាត ទាំង 2 ស្ទើរ តែ បុក ទង្គិច គ្នា ទៅ ហើយ នេះ បើ តាម ការ ចេញ ផ្សាយ របស់ សារ ព័ត៌មាន Russian Today នៅ ល្ងាច ថ្ងៃ ប្រហស្ស ទី 4 ខែ តុលា ឆ្នាំ 2018 នេះ រូប ថត 4 សន្លឹក ដែល ត្រូវ បាន បង្ហោះ លើ គេហទំព័រ G Caption បាន បង្ហាញ ថា នាវា ពិឃាត ចិន ឡាវ ចៅ បាន ធ្វើ ដំណើរ ចូល ទៅ ក្បែរ និង ដេញ តាម បណ្ដឹង នាវា ពិឃាត អាមេរិក USS Decatur មួយ គ្រឿង ឲ្យ ចេញ ឆ្ងាយ ពី តំបន់ ថ្ម ប៉ះ ព្រះ ទឹក Skagen នៅ ទី ប្រជុំ កោះ Stadley ក្នុង តំបន់ សមុទ្រ ចិន ខាង ត្បូង ទី ដែល ទី ក្រុង ប៉េកាំង អះអាង ថា ជា កម្មសិទ្ធិ របស់ ខ្លួន ផង ដែរ ដោយ ឡែក ជុំ វិញ ភាព តាន តឹង នេះ កង នាវា អាមេរិក បាន បញ្ជាក់ ថា នាវា ពិឃាត ចិន ស្ថិត នៅ ចម្ងាយ ត្រឹម តែ 45 jet ឬ ក៏ 41 ម៉ែត្រ ពី នាវា ពិឃាត របស់ សហរដ្ឋ អាមេរិក USS Decatur ដែល ព្យាយាម បញ្ជាក់ មិន ឲ្យ មាន ការ ប៉ះ ទង្គិច គ្នា នោះ ជាង នេះ ត ទៀត កង នាវា អាមេរិក ក៏ បាន ចោទ ប្រកាន់ ផង ដែរ ថា ទង្វើ របស់ នាវា ពិឃាត ចិន គឺ ជា សកម្មភាព បង្ក គ្រោះ ថ្នាក់ និង គ្មាន វិជ្ជា ជីវៈ ផង ដែរ បាទ តែ ទោះ ជា យ៉ាង ណា ក្តី ក្រសួង ការពារ បរទេស និង ក្រសួង ការពារ ជាតិ បាន ថ្កោល ទោស យ៉ាង ខ្លាំង ចំពោះ ទង្វើ នៃ ការ ធ្វើ ពី សំណាក់ នាវា ពិឃាត របស់ អាមេរិក នៅ ក្នុង តំបន់ ចំលោះ សមុទ្រ ចិន ខាង ត្បូង ហើយ បាន ជំរុញ ឲ្យ ទី ក្រុង Washington បញ្ឈប់ ការ ប្រើ សកម្មភាព នាវា ចោល ដើម្បី បង្កើន ភាព តានតឹង នៅ ក្នុង តំបន់ ផង ដែរ បាទ គឺ ឲ្យ ពេល នេះ នាវា ចិន បាន បណ្ដេញ នាវា ពិឃាត របស់ សហរដ្ឋ អាមេរិក ហើយ ត្រូវ បានមតិ ភាគច្រើន បាន ថ្កោល ទោស ទៅដល់ អាមេរិក ដែល យក នាវា ចម្បាំង របស់ ខ្លួន ទៅដល់ ទឹកដី ដែល គេ ហៅ ថា ទឹកដី កំពុង តែ មាន ចំនួន នៅ ក្នុង ដែន សមុទ្រ របស់ ចិន ខាង ត្បូង ផង ដែរ បាទ ទាំង អស់ នេះ គឺ ជា រឿង ដែល ទើប តែ កើត ឡើង ថ្មី ថ្មី ដែល នាវា ចម្បាំង អាមេរិក នេះ គឺ មិន បាន តប ត ជាមួយ នឹង នាវា របស់ ចិន ទេ គឺ បាន កិច្ច វេះ ចេញ ដើម្បី បញ្ជា សង្គ្រាម នៅ ការ ផ្ទុះ អាវុធ ផង ដែរ បាទ នៅ ពេល នេះ ខ្ញុំ បាទ ក៏ សូម បញ្ចប់ អត្ថបទ ទី 1 ត្រឹម ប៉ុណ្្នេះ បាទ យើង ទៅ មើល អត្ថបទ ទី 2 វិញ ម្ដង បាទ អាវុធ ប្រភេទ នេះ កំពុង តែ ត្រៀម យក ទៅ ពង្រាយ នៅ តំបន់ សមុទ្រ កក អាតិច បាទ គឺ ប្រភព មក ពី មូស្គូ បាទ មេ បញ្ជា ការ កង តប ជើង គោក រុស្ស៊ី លោក អ៊ូលេក សាលយូកូ បានឲ្យដឹងថាប្រព័ន្ធ